មានបន្តិចបន្តួចកុំប្រហើនទិញបំណុលអ្នកក្រមិនស្អីអីប្រមាណទេអ្នកក្រគាត់អត់មានលុយឬក៏មានលុយតិចតួចចាយលុយអស់ចាយអស់ទៅវិញនោះគឺអត់ជាប់បំណុលទេចាយត្រឹមតែអស់ហើយឈប់ចាយប៉ុន្តែអ្នកដែលចាប់ដើមរកស៊ីឬចាប់ដើមមានចំណូលក្រាន់បើក្រាន់បើនោះគឺក្រាន់បើបន្តិចបន្តួចនៅឡើយទេប្រាក់ចំណូលរបស់ខ្លួនមិនទាន់ទៀងទាត់ឋិតថេរទេតែកើនជាងមុនការកើនជាងមុននេះធ្វើឲ្យអ្នកខ្លះចាប់ដើមមានចិត្តចាកផ្លើតផ្លើនប្រហើនទិញបំណុលទិញបំណុលដើម្បីភាពស៊ីវិល័យនៃជីវិតឬក៏ទិញបំណុលដើម្បីបញ្ឈឺអ្នកដតីសត្រូវឬអ្នកដែលធ្លាប់មើលងាយដូចជាទិញឡានបងរំលោះទិញផ្ទះបងរំលោះទិញឧបករណ៍សម្ភារៈប្រើប្រាស់បងរំលោះដោយគុំគិតថាបញ្ឈឺអ្នកដែលធ្លាប់មើលងាយខ្លួននោះឲ្យឈឺចិត្តម្ដងមើលប៉ុន្តែការគិតបែបនេះវាមិនត្រឹមតែអត់ប្រយោជន៍អ្វីទៅលើអ្នកដែលបញ្ឈឺនោះទេវាថែមទាំងធ្វើឲ្យខ្លួនឯងនឹងឈឺចាប់ជាងមុនថែមទៀតដោយសារថាពេលដែលយើងយកលុយមកទិញបំណុលមិនមែនត្រឹមតែអស់លុយទេគឺថែមទាំងជាប់កាតព្វកិច្ចត្រូវសងរំលោះដែលជាបន្ទុកធ្ងន់ធ្ងរជាងមុនលើកមុនរកលុយមកបានប្រមាណសល់ប៉ុណ្ណឹងឥឡូវលែងសល់ត្រូវចំណាយលុយទៅបង់ថ្លៃរំលោះឡានថ្លៃរំលោះផ្ទះថ្លៃរំលោះទូរស័ព្ទថ្លៃរំលោះប្រដាប់ប្រដាគ្រឿងអេឡិចត្រូនិកប្រើប្រាស់ក្នុងផ្ទះបើគិតទៅអស់ហើយមិនត្រឹមតែប៉ុណ្ណឹងចូលដើមអ្នកខ្លះមានដើមសម្រាប់ចូលអ្នកខ្លះអត់មានដើមសម្រាប់ចូលអត់មានចំណូលនោះបែរទៅជាចំពាក់គេហើយខូច credit អត់មានអ្វីសងគេវិញត្រង់ចំណុចនេះយើងទាំងអស់គ្នាត្រូវគិតត្រូវគូត្រូវពិចារណាអ្នកដែលមិនទាន់បានប្រឡូកទិញបំណុលកុំទាន់ភ្លើតភ្លើនប្រហើនអ្នកដែលបានទិញហើយមានតែរកវិធីសាស្ត្រដោះស្រាយនិងបង្កើតប្រភពប្រាក់ចំណូលឲ្យបានឆាប់ដើម្បីបានប្រាក់សងគេ